ពពុះស្គលភេសជ្ជៈស្អីមិនដឹងទេបោះខ្មែរផលិតណាតិចមើលងាយថាអូញ៉ាំកើតស្អីណាប៉ះពាល់អីណាអីណីអត់ទេណាសិប្បកម្មនេះគឺគាត់ផលិតផលិតផលនៅក្នុងស្រុកប្រើសិទ្ធិកសិផលរបស់កសិករខ្មែរ100%បើអត់មានអត់ផលិតអត់លក់ឲ្យម៉ួយតែម្ដងដែលសិប្បកម្មគាត់មានឈ្មោះថាសិប្បកម្មស៊ូហ៊ានពុកម៉ែបងប្អូនចំណាំយីហៅគាត់ទុកព្រោះអីការផលិតរបស់គាត់គឺជួយដល់កសិករច្រើនណាស់ហេតុអីបាននិយាយចឹងព្រោះអីវត្ថុធាតុដើមដែលគាត់ផលិតចេញជាភេសជ្ជៈនេះសុទ្ធតែប្រើវត្ថុធាតុដើមរបស់កសិករខ្មែរអញ្ចឹងបានថានេះជាសិប្បកម្មមួយដែលល្អយើងត្រូវតែគ្រប់គ្រងត្រូវតែជួយជំរុញព្រោះអ្វីដែលគាត់ផលិតចេញគឺសុទ្ធតែជារបស់ក្នុងស្រុក។ ប្រទេសកម្ពុជាយើងជាប្រទេសដែលពឹងផ្អែកទៅលើវិស័យកសិកម្មដែលយើងអាចមានសមត្ថភាពក្នុងការដាំដុះនៅកសិផលជាច្រើនដល់អញ្ចឹងខ្ញុំគិតថាអ្វីជាតម្រូវការរបស់អតិថិជនហើយព្យាយាមប្រើប្រាស់ឲ្យអស់លទ្ធភាពនៅវត្ថុធាតុដើមរបស់ខ្មែរយើងបាទយើងច្នៃយកទៅតាមវត្ថុធាតុដើមក្នុងស្រុកមានស្រាប់ហើយនឹងតម្រូវការអតិថិជនពួកគាត់ត្រូវការអីហើយគិតពីសុខភាពបានយើងច្នៃធ្វើចេញមកច្រើនមុខរហូតដល់10មុខយើងប្រើវត្ថុធាតុដើមរបស់ខ្មែរ100%បើសិនជាអត់មានយើងសុខចិត្តដាច់ស្តុកដូចមករយៈក្រោយហ្នឹងអត់ផលិតភេសជ្ជៈត្រាវទេទោះមានអតិថិជនកំងយ៉ាងណាក៏ដោយដោយសារតែត្រាវរបស់យើងរកទិញអត់បានរកទិញរបស់ខ្មែរអត់បាន។ អញ្ចឹងអីរឿងអីថាមិនគ្រប់ត្រពុកម៉ែបងប្អូនរកទិញរបស់ខ្មែរអត់បានគឺអត់ផលិតតែម្ដងផលិតថ្មីថ្មីស្រស់ស្រស់រាល់ថ្ងៃរសជាតិផ្អែមស្រាលឈ្ងុយពីធម្មជាតិនេះសត្វតែភេសជ្ជៈរបស់គាត់ដែរណាអូជាង10មុខឯណោះពុកម៉ែបងប្អូនអើយរៀបរាប់មិនអស់ទេមានទឹកល្ពៅទឹកពោតទឹកត្រាវទឹកអីណាសដែកសៀងសដែកខៀវសដែកសឯណាអេច្រើនមុខសដែកក្រហមទៀតអញ្ចឹងច្រើនណាស់ពុកម៉ែបងប្អូនខ្ញុំរៀបរាប់ទៅកែលោកខុសអីចឹងព្រោះច្រើនណាស់អញ្ចឹងពុកម៉ែបងប្អូនចំណាំយីហៅគាត់ទុកទៅឈ្មោះសូហ៊ានមានតាំងពីទឹកម្ជូរព្រឹកមានតាំងពីទឹកអីណាប្រទាកតុយកពើទៀតអូច្រើនណាស់ពុកម៉ែបងប្អូនហើយមានឆ្ងាញ់ជាងគេនោះខ្ញុំចូលចិត្តនោះស្វាយចន្ទីគ្រាប់ស្វាយចន្ទីក៏អែមដែរនៅកន្លែងគាត់អញ្ចឹងបើពុកម៉ែបងប្អូនចង់បោះដុំឬក៏ថាចង់វាយយីហោខ្លួនឯងឲ្យគាត់ផលិតឲ្យក៏គាត់ធ្វើឲ្យដែរចឹងបានថានេះបានគេហៅថាសិប្បកម្មដែលប្រកែហើយគាត់មានដាក់នៅតាមផ្សារទំនើបជីបម៉ុងមាននៅលាក់គីមាននៅតូបចាប់ហួយមាននៅតាមកន្លែងលក់បន្លែសវត្ថភាពអីច្រើនមែនតើហើយភេសជ្ជៈគាត់គឺមិនមែនលុំលុំទេសិតតែមានការឆ្លងកាត់តេស្តអីត្រឹមត្រូវ។ ហើយក្នុងការធ្វើយើងឆ្លងកាត់ទៅមន្ទីរពិសោធន៍ដើម្បីតេស្តនៅគុណភាពផលិតផលរបស់យើងថាវាល្អសម្រាប់សុខភាពអត់មានសារធាតុគីមីអត់បារម្ភខ្លាចប៉ះពាល់សុខភាពអ្នកញ៉ាំបានទៅយើងចេញជាផលិតផលសម្រាប់មួយមួយហ្នឹងបើសិនបងប្អូនមានតម្រូវការកំងយកលក់បន្តអាចកំង brand ខាងផលិតផលរបស់យើងបានឬក៏អាចថាគាត់ចង់ដាក់ brand ខ្លួនឯងក៏អាចទំនាក់ទំនងមកខាងក្រុមការងាររបស់យើងបានព្រោះយើងអាចផលិតទៅតាមតម្រូវការរបស់ពួកគាត់អាចទិញនៅតាមផ្សារទំនើបដូចជាតាមលាក់គីតាមជីកម៉ងហើយនិងតាមជាពិសេសកន្លែងលក់បន្លែសវត្ថភាពទូទាំងប្រទេសគឺមានយកផលិតផលស៊ូហ៊ានទៅលក់បន្ត។ អីមួយយ៉ាងដែរតាពុកម៉ែបងប្អូនបើចង់វាយម៉ាកយីហោខ្លួនឯងអីឲ្យគាត់ផលិតគឺគាត់ផលិតឲ្យទៀតចឹងមកថាពុកម៉ែបងប្អូនចង់យកទិញគាត់បោះដុំយកទៅលក់បន្តក៏បានយកមកបង្កើតយីហោខ្លួនឯងក៏បានហើយយើងលក់ដោយទំនុកចិត្តព្រោះអីកន្លែងគាត់គឺគាត់ផលិតដូចឃើញចឹងប្រើល្ពៅប្រើប្រទាកតុយកពើប្រើអីសិតតែរបស់នៅក្នុងស្រុកទាំងអស់ហើយជាសិប្បកម្មស្របច្បាប់ធានាបាននៅអនាម័យសុវត្ថិភាពអនុវត្តតាមស្តង់ដារសុវត្ថិភាពអីត្រឹមត្រូវរបស់គាត់ចឹងគាត់លក់ដោយទំនួលខុសត្រូវមានការស្រាវជ្រាវផលិតផលថ្មីថ្មីឲ្យភ្ញៀវចង់បានបង្កើតម៉ាកអីគឺគាត់សើគិតគួរចឹងផលិតផលរបស់គាត់គឺឈ្ងុយឆ្ងាញ់មានទំនុកចិត្តនិងគុណភាពខ្ពស់រសជាតិកសិករនិយាយទៅដោយសារអីរសជាតិកសិករហ្នឹងគឺដោយសារតែកសិករដាំបានអីគឺគាត់លក់ភេសជ្ជៈរសជាតិហ្នឹងហើយកសិករដាំល្ពៅមករៀងផ្អែមស្ទើរផ្អែមអីអីហ្នឹងគឺវាទៅតាមធម្មជាតិរបស់វាចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់ញ៉ាំចង់សាកចង់ភ្លក់អីអាចទៅរកបាននៅតាមផ្សារទំនើបរបស់ជីបម៉ុងក៏ដូចជាខាងលាក់គីខាងតូបចាប់ហួយក៏ដូចជាកន្លែងលក់បន្លែផ្លែឈើសុវត្ថិភាពអីចឹងទៅគឺភាគច្រើនគាត់មានហើយឬក៏តាក់ទងតាម Facebook page របស់យីហោរបស់ស៊ូហ៊ានបានចាំខ្ញុំដាក់ព័ត៌មានលម្អិតនៅខាងក្រោម comment ហើយណែអូការផលិតរបស់គាត់ក្នុងស្រុកអីចឹងទៅធ្វើឲ្យបងប្អូនខ្មែរយើងមានការងារធ្វើអីចឹងទៅអញ្ចឹងសូមបងប្អូនចូលរួមគាំទ្រសិប្បកម្មក្នុងស្រុកអរគុណជម្រាបលា bye bye.